បានប្រើឲ្យល្អណាស់ចាអូនអរគុណច្រើនសម្រាប់ feedback ណាចឹងចង់ជម្រាបជូនថាបងស្រីក៏ប្រើជាមួយនឹងថ្នាំថ្នាក់សម្រាប់ខ្មែរបូបប្រភេទទីណាចាដោយសារតែខ្លងវាអត់តន់ចេញទេចាវាអត់តន់ចេញខ្លងទេអញ្ចឹងនេះជាថ្នាំថ្នាក់សម្រាប់ខ្មែរបូបប្រភេទទីយើងមានពីរប្រភេទទេបងប្អូនថាគឺមានប្រភេទខ្លងមួយទៀតចាបរិមាណប្រើប្រាស់គឺដូចគ្នាចាពុនគ្រាប់សណ្តែកដូចគ្នាតែនេះជាបរិមាណប្រើប្រាស់អានេះចេញមកមួយមួលខ្ញុំច្បាច់ចេញពីតិចចាសម្រាប់អានេះខ្លងសាច់ថ្នាំប្រភេទខ្លងណាអានេះគឺខ្ញុំធ្វើការប្រើច្រាស់ថ្មិញហ្នឹងរូបវាសាច់ថ្នាំអញ្ចឹងគឺបានអញ្ចឹងមកចាណាអញ្ចឹងពុកបងប្អូនដែលធ្លាប់ប្រើប្រាស់ជាមួយនឹងថ្នាំថ្មីប្រភេទខ្លងចាស្តៀងស្តៀងនេះចាចង់បញ្ជាក់ជូនថាពីមុនគឺយើងផលិតនៅប្រទេសថៃអញ្ចឹងក៏ប៉ុន្តែឥឡូវនេះគឺយើងធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងវិញហើយហើយបានធ្វើការផ្លាស់ប្ដូរឈ្មោះចាទៅជាថ្នាំថ្មីអសុបរាខ្មែរបូបូដែលយើងគឺមានរចនាប័ទ្មបែបខ្មែរយើងផ្ទាល់តែម្ដងចាណាចឹងនេះជាសបកអប់របស់ផលិតផលថ្នាំថ្មីអសុបរាខ្មែរបូបូចាសាច់ថ្នាំប្រភេទខ្លងចាសាច់ថ្នាំគឺហាប់ណែនអញ្ចឹងសម្រាប់បងប្អូនដែលជាអតិថិជនធ្លាប់ប្រើប្រាស់ជាមួយនឹងថ្នាំថ្មីប្រភេទខ្លងចាដែលជាផលិតផលដែលយើងយកមកពីថៃពីមុនមកណាចាគឺដឹងពីគុណភាពហើយហើយនឹងការប្រើប្រាស់ចំណេញខ្លាំងមែនទែនសាច់ថ្នាំប្រភេទខ្លងនេះគឺវាហាប់ណែនហើយបរិមាណប្រើប្រាស់គឺប៉ុណ្ណេះទេចាអញ្ចឹងមួយខ្លងនេះ25ក្រាមចាអាចប្រើក្នុងករណី5ម្នាក់ឯងបានចន្លោះពី3ទៅ4ខែដោយសារតែបរិមាណប្រើប្រាស់គឺតិចមែនទែនចាតិចខ្លាំងមែនទែនសម្រាប់អតិថិជនដែលគាត់ធ្លាប់ប្រើប្រាស់ប្រភេទខ្លងគាត់ឃើញទេគាត់អាចនឹងគិតថាជាអត់មិញប្រឡាក់ស្អីមកអញ្ចឹងគឺអត់ទេណាចានេះគឺជាបរិមាណដែលយើងត្រូវប្រើប្រាស់សម្រាប់ការដោះថ្មីម្ដងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអតិថិជនប្រភេទខ្លងរងចាំបន្តិចចាគឺយើងចិត្តចេញលក់ហើយចាណាចិត្តចេញលក់ហើយឥឡូវនេះតិចគឺមានចរាចរណ៍នៅលើទីផ្សារហើយចាតិចនេះគឺមានចរាចរណ៍លក់ហើយពីនេះសារធាតុផ្សំគឺតែមួយទេផលិតនៅក្នុងរោងចក្រក្នុងស្រុកខ្មែរពុកម៉ែបងប្អូនចាជាផលិតផលខ្មែរចាបាទចាមានតែប្រភេទខ្លងប្រភេទតិចពីមុនដែលយើងលក់ផលថៃគឺមានតែប្រភេទខ្លងទេចាណាតែឥឡូវនេះរោងចក្រក្នុងស្រុករបស់យើងគឺគាត់អាចធ្វើសាច់ថ្នាំប្រភេទតិចបានទៀតអញ្ចឹងខាងខ្ញុំក៏សម្រេចចេញលក់ទាំងខ្លងហើយនិងតិចតែម្ដងទៅតែជាក់ស្ដែងពីមុនគឺយើងលក់តែប្រភេទខ្លងទេណាអត់មានប្រភេទតិចទេតែឥឡូវនេះគឺខាងខ្ញុំមានលក់ទាំងពីរប្រភេទទាំងសាច់ថ្នាំប្រភេទតិចនិងប្រភេទខ្លងរូបមន្តសារធាតុផ្សំគឺតែមួយខុសតែសាច់ថ្នាំដោយសារដោយសារតែសាច់ថ្នាំប្រភេទខ្លងអត់អាចយកមកដាក់តិចបានសាច់ថ្នាំប្រភេទតិចអត់អាចយកមកដាក់ខ្លងបានដូចគ្នាចាអញ្ចឹងពីនេះសារធាតុផ្សំតែមួយជួយដោះស្រាយរាល់បញ្ហាមាត់ធ្មេញបានដូចគ្នាចាបរិមាណប្រើប្រាស់ដូចគ្នាចាពុតប្រសិទ្ធដូចគ្នាអានេះជាសាច់ថ្នាំប្រភេទខ្លងចាណាអានេះសាច់ថ្នាំប្រភេទខ្លងចាអញ្ចឹងណាអានេះសាច់ថ្នាំប្រភេទតិចចាអានេះយើងច្បាច់ចេញមកពីតិចទៅគឺវាមូមូចឹងចា OK អញ្ចឹងពីរនេះគឺអត្ថប្រយោជន៍ដូចគ្នាចាជួយដោះស្រាយបានរាល់បញ្ហាមាត់ធ្មេញបានដូចគ្នាអញ្ចឹងតាមបេះដូងចាពុកម៉ែបងប្អូនស្រឡាញ់តិចយកតិចស្រឡាញ់ខ្លងយកខ្លងចាអញ្ចឹងនេះជាប្រអប់ខ្លងរបស់យើងចានេះជាប្រអប់ចាហើយនេះជាប្រអប់តិចហើយចង់បញ្ជាក់ជូនថាជាផលិតផលខ្មែរផលិតនៅក្នុងស្រុកខ្មែរយើងផ្ទាល់តែម្ដងគឺបានធ្វើការចុះចោបផលរួចរាល់ចាពុកម៉ែបងប្អូនអាចធ្វើការប្រើប្រាស់ដោយទំនុកចិត្តហើយមិនបារម្ភទេគឺគុណភាពខាងខ្ញុំគឺសម្រិតសម្រាំខ្លាំងមែនទែនចាណាហើយនេះគឺប្រភេទខ្លងរបស់យើងក៏យើងមានចោលបផលរួចរាល់ដូចគ្នាចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអតិថិជនរបស់ប្រភេទខ្លងណាចាកុំភ្លេចបន្តគ្រប់ត្រូលចាពីមុនគឺផកគេតែឥឡូវនេះគឺអស់នេះគឺយើងផលិតនៅក្នុងស្រុករបស់យើងវិញណោះចាហើយក៏អរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគ្រប់ត្រូលតាំងពីដើមរហូតមកវិញសម្រាប់ថ្នាំថ្មិញដែលផលិតនៅប្រទេសថៃនេះគឺខាងខ្ញុំលក់មកតាំងពី2017មករហូតដល់ឥឡូវហ្នឹងចាណាអញ្ចឹងឥឡូវគឺនៅតែបន្តលក់ថ្នាំថ្មិញប្រភេទខ្លដំបូងគេនៅកម្ពុជាចាដែលលក់មកតាំងពី2017គាត់ដែលយើងផ្លាស់ប្ដូររោងចក្រពីរោងចក្រប្រទេសថៃមកផលិតនៅក្នុងរោងចក្រក្នុងប្រទេសកម្ពុជារបស់យើងវិញចាពុកម៉ែបងប្អូនប្រើប្រាស់ដោយមោទនភាពជាតិចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ទាំងដុំទាំងរៀងអាចធ្វើការ inbox បានចាហើយសម្រាប់អតិថិជនដែលទិញទៅប្រើប្រាស់ណែនាំឲ្យយកជាកញ្ចប់សម្រាប់អតិថិជនណា5 50000 free ដឹកទូទាំងប្រទេសពីមុន5 50000 free ដឹកទូទាំងប្រទេសនេះគឺដោយសារតែយើងមានតែប្រភេទខ្លងអញ្ចឹងចាអញ្ចឹងអឺឥឡូវនេះយើងមានទាំងតិចមានទាំងខ្លងពុកម៉ែបងប្អូនអាចធ្វើការយកខ្លងសុទ្ធ5ក៏បានយកតិចសុទ្ធ5ក៏បានឬក៏យកពីរហ្នឹងលាយគ្នាក៏បានដែរ5 50000 free ដឹកទូទាំងប្រទេសដូចគ្នាដូចបញ្ជាក់កណ្ដាលដែរអញ្ចឹងគឺសារធាតុផ្សំតែមួយទេគ្រាន់តែខុសសាច់ថ្នាំណាចាការប្រើប្រាស់ក៏ដូចគ្នាដែរតិចតិចប៉ុនគ្រាប់សណ្តែកដូចគ្នាចាអញ្ចឹងសម្រាប់ព័ត៌មានពុកម៉ែបងប្អូនអាចធ្វើការ inbox ឬតាក់ទងទៅបណ្ដាចែកចាយបន្តដែលនៅចិត្តពុកម៉ែបងប្អូនបំផុតចាអរគុណ ចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារលាកចាញ់ធ្មេញរាក់ស៊ីធ្មេញឈាមតាមជើងធ្មេញពុកធ្មេញស្រាវធ្មេញឈឺធ្មេញហាមតាមជើងធ្មេញកំណកកម្បល់កាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ជាផលិតផលថ្នាំមាត់ធ្មេញអសុបរាណខ្មែរបូបូរបស់យើងបាន